ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតមកអាចារ្យមិនបាច់ទេផ្ទះខ្ញុំនៅក្បែរនេះទេមិនអីទេណាខ្ញុំទៅខ្លួនឯងបាទចុះចុះខ្ញុំមិនអីទេឯងមនុស្សស្រីម្នាក់ឯងត្រឡប់ទៅផ្ទះយប់នេះគ្រោះថ្នាក់បាត់ទេមិនបាច់បាត់មែនណាអូជីវិនឡើងឡានបងរីតាជិនបងមិនចាំឲ្យខ្ញុំបាក់ទៅណាបងផឹកស្រាច្រើនណាខ្ញុំមិនអីទេអ្នកណាមិនស្គាល់រីតាជិនខ្ញុំគ្មានមនុស្សហ៊ានចេញមកពីនៅខ្ញុំទេអេមកខ្ញុំជួយបងអេអេបងស្វែងណាមើលកុំមិនកុំមិនឯងមិនជាអ្នកខ្វះប្រាក់ទេឯងធ្វើឲ្យខ្ញុំសប្បាយចិត្តទៅវិញទេហ៎ខ្ញុំអីនាងមិនទេជីវិននាងមិនអីទេខ្ញុំមិននេះខ្វះតន្តិចត្រូវមនុស្សចន់ឆ្លៀបបាត់ហើយសុំទោសហាត់អីមិននេះលោកមិនចេញមកលោកមកខ្ញុំត្រូវគេធ្វើបាបដូច្នេះហើយបាទមិននេះខ្ញុំបង្ហាញខ្លួននោះខ្ញុំខ្លាចជាអត្តពលដល់ខ្ញុំពេកក្រៃខ្ញុំត្រូវគេបង្ខំហើយលោកនៅតែគិតពីរឿងសើបក្តីទៀតលោកនៅជាមនុស្សទេដល់ចុងក្រោយខ្ញុំបបាយក្តីមិនបានទេហើយក៏បភ័យដល់រីតិជាងបើមិនអាចបភ័យគេនោះគឺខ្ញុំអាចបង្ហាញខ្លួនខ្ញុំគឺចាប់គេភ្លាមមិនឲ្យនាងមានរឿងនោះទេប្រហែលជាលោកយល់ថាពេលមិញនេះខ្លាំងណាស់តែខ្ញុំយល់ថាប៉ັດជាយូរខ្លាំងណាស់ថែមទាំងខ្លាចលើពីមួយនាទីទៀតក៏លំបាកទៅហើយ
លោកយល់ថាខ្ញុំជាមនុស្សម្នាក់ផ្ដេសផ្ដាសណាស់មែនទេដូច្នេះមិនខ្វល់ពីអ្វីទាំងអស់ប៉ុន្តែខ្ញុំនិយាយចំពោះមនុស្សស្រីនេះគេសត្វតាជាការប្រមាថអស់តើលោកយល់ទេយល់ហើយជីវិនជីវិន漫不经心念想在痴情为他នៅសមន្ថានាងមិនមកទេខ្ញុំបានកាត់រួចហើយលោកជួយចាប់រិទ្ធិយាតឲ្យខ្ញុំខ្ញុំចង់ប្តឹងគេប្តឹងគេចង់គិតឲ្យបានច្បាស់ទេខ្ញុំបានគិតច្បាស់ហើយគេឆ្នាំនោះធ្វើឲ្យលោកប៉ាខ្ញុំស្លាប់ពេលនេះចង់ជន់ឆ្លៀសខ្ញុំខ្ញុំឡើងមានការអត់ទ្រាំជាមួយគេហើយខ្ញុំត្រូវបញ្ជូនគេជុលកុកមុននាងប្តឹងប៉លីសខ្ញុំចង់វិភាគរឿងនឹងនាងសិនណាពេលនេះនាងតែប្តឹងប៉ូលីសគឺប្តឹងរាជទយាទបៀតបៀនផ្លូវភេទតែនាងត្រូវចាំទុកណារាជទយាទមិនបានបំពានផ្លូវភេទនាងទេនាងក៏ប្តឹងគេមានបំណងបៀតបៀនផ្លូវភេទតាមច្បាប់ហុងកុងទោះមានបំណងបៀតបៀនផ្លូវភេទនឹងមានច្រើនណាស់អាចជាប់គុកពី2ឆ្នាំទៅ3ឆ្នាំហើយគេអាចរកមេធាវីបើសិនជាគេអាចឈ្នះសវនកម្មនោះគឺគេសូមបិទទៅគុក2ឆ្នាំ3ឆ្នាំក៏មិនជាប់ដែរត្រូវដោះលែងភ្លាមហើយនាងគ្រោះថ្នាក់ភ្លាមទោះជាខ្ញុំការពារនាង24ម៉ោងតើវាយ៉ាងម៉េចនាងក៏អាចយល់ថារំខានណាស់តែបើក្រុមសើបក្តីថ្នាំយានពួកយើងប្តឹងគេពីបទជួញដូរថ្នាំយានពួកយើងគឺមានចំណុចចិត្តឱកាសធំរបស់គេត្រូវកាត់ទោសជាប់គុកមួយជីវិតត្រូវហើយជាសម្រាប់ភារកិច្ចឲ្យក្រុមសើបក្តីថ្នាំយានពួកលោកអធិការឆិនលោកនេះកំពុងឋានៈកើតទ្រពហើយឡើងមិនឡើងឋានៈកើតទ្រពគឺជារឿងថ្ងៃក្រោយទេគឺចាប់បានពួកជួញដូរថ្នាំយានទាំងអស់នេះអាចជាដំណឹងគ្រប់មុខមួយសម្រាប់ហុងកុងនិងសង្គមជាតិលោកនាយីបានអស់ចាស់ពេកហើយខ្ញុំគ្រាន់តែប្រជាជនតូចតាចតែប៉ុណ្ណោះខ្ញុំចង់សងសឹកឲ្យប៉ារបស់ខ្ញុំទាមទារយុត្តិធម៌ឲ្យខ្លួនឯងខ្ញុំមិនខ្វល់ថាអាចជាអត្តពលដល់ការងារប៉ូលីសលោកទេយ៉ាងណាខ្ញុំសម្រេចចិត្តហើយអូជីវិនសម្រេចខ្ញុំនិយាយជាមួយនាងមិននាងមិនយល់សោះនាងចង់ប្តឹងប៉ូលីសអូខេបើនាងចង់ប្តឹងប៉ូលីសខ្ញុំកំដរនាងលោកយកចិត្តប្រកាសហើយយ៉ាងណាខ្ញុំមិនមានវីដេអូដែលរេតិយាតមានបំណងបៀតបៀនផ្លូវភេទនៅក្នុងឡាននោះទេវីដេអូមួយនេះអាចជាផតតាំងសម្រាប់នាងជាផតតាំងសម្រាប់រេតិយាតព្រោះថាវីដេអូមួយនេះគឺបញ្ជាក់ថាគេមិនបៀតបៀនផ្លូវភេទនាងគឺគ្រាន់តែមានបំណងប៉ុណ្ណោះដល់ពេលដែលគេចេញមកវិញនាងនឹងអងប្អូននាងនឹងមានគ្រោះថ្នាក់សម្រាប់ចាត់ប្រឹងពលិះហើយតែយើងនិយាយដាច់ជំហាននេះហើយខ្ញុំទៅប្តឹងប៉ូលីសយ៉ាងម៉េចធ្វើបាបខ្ញុំបានមិនអាចធ្វើបាបប្អូនរបស់ខ្ញុំចំណុចសំខាន់លើគូចំហររបស់នាងប្អូនប្រុសនាងទើបជាចំណុចសំខាន់ជឿជាក់ខ្ញុំទៅក្រុមស៊ើបក្តីថ្នាំយិនពួកយើងគឺប្រកាសជាអាចចាប់រិទ្ធិយិនបានធ្វើរិទ្ធិយិនទទួលទោស
មានរឿងអីលោកម្ចាស់ជីមានរឿងអីរីតិជិនពេលនេះគ្មានអ្នកដទៃទីខ្ញុំចង់សួរលោកតើលោកបានធ្វើអ្វីខ្លះចំពោះជីវិតទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតហើយខ្ញុំក៏ដឹងរឿងនេះអាចឮដល់ទៅជាលោកម្ចាស់ជីរឿងរ៉ាវគឺបែបនេះទេជីវិតមិនយប់មួយនោះគឺមនុស្សលួយរបស់ខ្ញុំចង់ជួយប្អូនប្រុសរបស់នាងត្រូវខ្ញុំប្រទះឃើញហើយនាងក៏ភ័យរត់មកអោបខ្ញុំយំផងវ៉ផងខ្ញុំយប់នោះគឺផឹកស្រាបន្តិចលោកក៏ដឹងហើយទាំងអស់គ្នាគឺសុទ្ធតែមនុស្សប្រុសមានក្មេងស្រីរត់មកអោបអញ្ចឹងជាមនុស្សប្រុសយ៉ាងម៉េចទៅគឺមានប្រតិកម្មយ៉ាងម៉េចទៅខ្ញុំក៏អោបនាងវិញទៅនាងមានប្រតិកម្មអ្វីអ្នកណាក៏ដឹងដែរមកដល់ចំណត់ឡានហើយនាងបង្កបញ្ហាហើយក៏រត់ចុះពីឡានតែម្ដងទៅណាគឺធម្មតាចឹងនេះមែនទេលោកម្ចាស់ជីលោកមិនមែនមកជឿខ្ញុំនោះទេរាជជាតិខ្ញុំនេះគឺគ្មានមនុស្សស្រីទេហើយម្យ៉ាងទៀតនេះជាមនុស្សរបស់លោកម្ចាស់ជីតើរាជជាតិលោកដឹងពីចរិតរបស់ខ្ញុំខ្ញុំដឹងពីចរិតរបស់លោកកុំនិយាយខ្លួនឯងដូចជាគ្មានកំហុសអត់ខ្ញុំគឺនិយាយពាក្យពិតបើខ្ញុំពិតជាបានធ្វើស្អីនាងនាងតែប្តឹងប៉ូលីសយូរហើយខ្ញុំនឹងអាចអង្គុយទីនេះផឹកតែជាមួយលោកបានតែខ្ញុំប្រាប់លោកឲ្យធ្វើយ៉ាងណាកុំប្តេកប្តាស់អីសោះខ្ញុំប្រាប់ហើយខ្ញុំមិនលើកលែងឲ្យលោកទេលោកបែរជាហ៊ានលេងលើក្បាលរបស់ខ្ញុំមិនបានទេដឹងហើយលោកម្ចាស់ជីសរុបមកលើកក្រោយនាងអោបខ្ញុំទៀតខ្ញុំក៏មិនប៉ះនាងដែរបានហើយនៅអត់ផឹកតែវិញបងធំរកខ្ញុំមកហើយរកឯកន្លះថ្ងៃហើយសំទូផងយកមិនសិមមិញតើទៅជាមួយឈ្មោះកណ្ដាលផឹកស្រាសង្វឹងទួលភ្លឹងមែនគួយទៅរកខ្ញុំមានកាន់ទេចំនួនក្រុមហ៊ុនថ្មីនេះគឺថាលឿនណាស់ឯងចេញតំណែងក៏លឿនដុកទ័រសរសើរឯងក៏ព្រោះតែបងធំផ្ដល់លកាខ្ញុំមានឱកាសថែរសើរឲ្យបានល្អទៅកុំដើរខុសផ្លូវសោះប្រកបឯងតំណែងនេះគឺឯងចាញ់មែនទេខ្ញុំសួរមន់ភ្លើងហើយថាជាតំណែងឯងចាញ់តែមិនបានចុះបញ្ជីអូតំណែងខ្ញុំចាំបានមានឈ្មោះកដាខ្ចីតំណែងពីខ្ញុំហើយក៏ត្រូវការខ្ញុំខ្ញុំមើលឃើញថាមានប្រាក់ចំណេញហើយនឹងមានការប្រាក់ខ្ញុំក៏ឲ្យគេខ្ចីនោះមិនមែនពិតជាមិនលូតំណែងគ្រាន់តែខ្ចីតំណែងនេះខ្ញុំគ្រាន់តែភ្លេចចុះបញ្ជីថាប៉ុណ្ណោះទេមែនពិតមែនពិតមែនចាំមិនទៀតហើយមិនបាច់ខ្លាចទេខ្ញុំមេដុកទ័រខ្ញុំចង់មើលឲ្យច្បាស់ថាឯងខកខ្ញុំអាចព្រិចភ្នែកដែរទៀតកុំលេងសើចនឹងខ្ញុំអានទេមនុស្សប្រកាសជានឹងព្រិចភ្នែកហើយដូច្នេះពិតឬខ្លាចខ្លាចយើងមើលដឹងបាត់ហើយបើយើងមិនជឿឯងទេគឺសម្រាប់ឯងយូរហើយបងធំបងក៏ដឹងខ្ញុំបែបណាចំពោះក្រុមហ៊ុនមើលដឹងថ្ងៃក្រោយឯងត្រូវធ្វើតាមវិន័យរបស់ទាំងអស់ត្រូវកត់ចូលធ្វើជាជួនពេលមិនមែនពិតជាក្រន់តែកាប់សម្រាប់គឺបាននោះទេ
ពេលនេះគឺសត្វតែត្រូវមើលការងារខ្ញុំនឹងឲ្យបងធំម៉ែម៉ែល្អណាស់មិនអីទេល្អខៀវ9គ្រាប់ខៀវ9គ្រាប់ខៀវឈ្នះឈ្នះហើយឡនពេលនេះគឺសំណាងមិនអន់ទេឆាប់អន់មើលតែធីនីអូអីមកដល់ហើយទៅបងនេះសំណាងមិនអន់ទេគឺមិនអីទេណែអាឆាប់ឡើងមកយ៉ាមិនហើយអាយចង់លេងដែរធីនីមិនអន់នោះទេថ្មីថ្មីនេះគឺសើចចាំមិនមានបញ្ហាគឺទំនិញទៅនោះទំនិញខាងខ្ញុំកាន់មានបញ្ហាខ្លះមិនមែនទំនិញកាត់បញ្ហានោះទេគឺគ្មានទំនិញមនុស្សអាគី15ទៅនៅក្លំមេជាប់ទំនិញចូលមិនបានខ្ញុំនៅស្មាត់ថាជារឿងអ្វីផងរឿងបន្តិចនេះលោកមិនចាំបាច់បារម្ភទេកន្លែងខ្ញុំគឺមានទំនិញលោកយកតែសិនចុះមិនសមទេបងប្អូនជើងពីរនាក់សមមិនសមអីទេពីថ្ងៃទៀតខ្ញុំឲ្យកូនចៅយកទៅឲ្យលោកអេអញ្ចឹងគួរសមទៅទឹងបងប្អូនជើងពីរនាក់នៅក្នុងចិត្តមិនចាំបាច់និយាយរឿងទាំងអស់នេះទេយ៉ាមៃចង់លីទេអើអើអើលើក្រោយផឹកទីនមកណីទេមើលថែបងធោះរបាយបាឡងអើលីបានសបាយបន្តិចឆ្លងកាត់ការតាមដាននៅក្លំមើលពួកយើងថ្មីថ្មីនេះគឺពួកយើងប្រកាសណាស់ថានេះគឺជាកន្លែងដែលប៉ាហ្វូស៊ីងផលិតថ្នាំយានបើមានឱកាសយើងនឹងចាំពួកវាធ្វើបានល្អនៅក្នុងដំណើរស៊ើបអង្កេតលោកមានប្រតិកម្មឃើញអ្វីមានតាក់ទងជាមួយនឹងជីសៀនដែរទីនោះរឿងក្តីប៉ាហ្វូស៊ីងនេះគួរតែគ្មានតាក់ទងនឹងជីសៀនទេប៉ុន្តែគេមានភាពស្និទ្ធស្នាលនឹងថេដឌីរបស់ប៉ាហ្វូស៊ីងណាស់ទោះជាគេស្និទ្ធស្នាលនឹងអាឌីណាស់ក៏មិនដំណាងពីអ្វីដែរទូនីតិជនបកំរកថ្នាំយានអាឌីក៏ជាឈ្មោះកណ្ដាលដែរពួកគេទាំងពីរនេះគឺតែងទៅជួបគ្នាធម្មតាទេបើពិតជាធម្មតាចានេះមែនគឺគ្មានបញ្ហាទេខ្ញុំគិតថាគេចូលចិត្តអាឌីក៏ដើម្បីធ្វើការងារដែរគេមានធ្លាប់ប្រមឹកប្រាប់ឯងរឿងរបស់គេនឹងធេឌីទីពីមុនក៏ធ្លាប់និយាយប៉ុន្តែសេចក្តីលំអិនខ្ញុំសួរគេពេលក្រោយទៀតបានទេជនសកម្មភាពលើកនេះកុំគិតគេបញ្ចូលអីហេតុអីលោកសង្ស័យជីសៀនណាអាយថាខ្ញុំសង្ស័យច្រើនក៏បានដែរអ្វីក៏បានខ្ញុំចេះតែយល់ថាគេជាមួយថេឌីគឺមានបញ្ហាប៉ុន្មានទេបែបនេះខ្ញុំទៅសួរគេអ
ទើបសរសេររួចទៅជួយតាក៏ថតមើលតាមសរុបទៅអតិកាឈិនមកទៅធុញថប់យ៉ាងនេះមានពាក្យចង់និយាយហើយមានអីលះបាននឹងខ្ញុំមែនទេរត់ថ្ងៃក្រុមប្រមាញ់មួយក្រុមតាមខ្ញុំជាប់បើចង់លះបាននោះមិនចិត្តនោះទេមិនជួយមនុស្សតាមឯងគឺកធាត់ឯងមិនអាចបន្ទោសគាត់ទេណារឿងឯងធ្វើថ្មីថ្មីនេះធ្វើឲ្យគេបារម្ភណាមានន័យថាមិនជឿខ្ញុំដែរខ្ញុំទៅវិញជិះសិនមកខ្ញុំមិនជឿឯងទេនោះក៏ខ្ញុំមិនហៅឯងមកនិយាយដែរមានរឿងអីគូតើនិយាយគ្នាបានច្បាស់ពេលនេះមិនចាំបាច់លាក់បាំងនឹងខ្ញុំនោះទេចេញមកបលងបើសុំបីតឯងក៏មិនជឿខ្ញុំដែរនោះអញ្ចឹងចាំបាច់ស៊ូខ្ញុំគ្រាន់តែចង់ដឹងថាឯងនឹងគេនោះមានតំណែងតំណងអ្វីជិះមកប្រឡងជួបមុខគ្នាធ្វើការរទេះច្រើនឆ្នាំមកនេះតំណែងតំណងកាងីរស៊ីអញ្ចឹងផឹកស៊ីក៏សុបាយពីយ៉ាងទីពួកយើងជាជនពីលមិនដូចជាប៉ូលីសនោះទេពិតមែនមិនលះបាក់ជីវិតថ្នាក់លើប៉ុន្តែខ្ញុំមិនអាចកុហកជាមួយបងប្អូននោះល្អបំផុតហើយមានរឿងមួយខ្ញុំចង់ប្រាប់ឯងពួកយើងមានសកម្មភាពមួយតតល់នៅប៉ាពូស៊ីឯងថ្មីថ្មីនេះកុំសូវជួបជាមួយនឹងអតីតទៀតសកម្មភាពអ្វីមកម៉ាត់យ៉ានេះក៏ថតថាបដអសនមិនអាចប្រាប់ឯងទេឡូខ្ញុំអ្វីក៏មិនដឹងតបថាក៏ថតពេលនេះមានការសង្ស័យចំពោះឯងតែខ្ញុំជឿជាក់ឯងចាំទុកការតាំងចិត្តរបស់ឯងកុំបោះបង់ចោលដូចខាតថ្ងៃណាមួយឯងនឹងត្រឡប់មកក្រុមប៉ូលីសវិញបានគមានក្នុងចិនខ្ញុំថាទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត